កំពុងតែមានវិបត្តិឈឺក្បាលស្លាប់គ្មាននឹងអើពើឬចូលពេលទើបទាំងខ្ញុំឈឺធ្វើមិនដឹងមិនលឺដល់ណាអ្នកធ្វើបោកផ្លូវចិត្តខ្ញុំនឹងអ្នកបោកប្រាំងមនោសញ្ចេតនាអ្នកធ្វើឲ្យខ្ញុំទឹកណេត្រាដោយសារតែអ្នកលួចមានថ្មីខ្ញុំមានអ្នកទីតែងអ្វីអ្វីក៏លែងដូចគ្រាមុនពីពេញក្អែមលហែមទន់ខ្លួនគេលែងមានឲ្យខ្ញុំទៀតហើយពេលនេះខ្ញុំធ្វើអ្វីក៏ខំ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 មិនចេះអស់ឡើយខ្ញុំលែងល្អក្នុងភ្នែកគេហើយព្រោះគេកំពុងខៀវគេកំពុងខៀវអ្នកថ្មី